ទាំងអស់គ្នាវិលមកជួបខ្ញុំម្ដងទៀតហើយតាក់ទងជាមួយនឹងផ្នែកកែបច្ចេកវិទ្យាអញ្ចឹងវីដេអូនេះដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ Amazon Web Service ដែលយើងហៅថា AWS ហ្នឹងឯងអញ្ចឹងនៅក្នុង AWS នេះគេមាន feature ជាច្រើនមែនតើដែលយើងអាចប្រើប្រាស់វាបានទាំងអស់បាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាពី basic នៃការបង្កើត EC2 នៅក្នុង EC2 ឬក៏ server នៅក្នុង AWS បាទអញ្ចឹងដំបូងឡើយនៅពេលដែលអ្នកទាំងអស់គ្នា login ចូល account អ្នកទាំងអស់គ្នានឹង login ភ្លាមនឹងឃើញផ្ទាំងដំបូងរបស់ AWS បាទអញ្ចឹងនៅក្នុង AWS ហ្នឹងយើងមាន2កន្លែងដែលអាចបង្កើត server បានហើយបាទទី1គឺ EC2 ទី2នឹង lightsail តើពីរនឹងខុសគ្នាមិនបាទពីរនឹងខុសគ្នាព្រោះ EC2 គឺជាកន្លែងបង្កើត instance ឬក៏ server ដែលយើងអាចធ្វើការ optimize ឬក៏ custom រាល់ server យើងបានគ្រប់ពេលបាទឧទាហរណ៍ថាយើងបង្កើតហើយយើងចង់កែប្រែយើងចង់ add ថែមអញ្ចឹង EC2 ណាមួយ EC2 គឺវាមានការ control feature ធំជាង lightsail បាទអញ្ចឹងតាក់ទងមួយ lightsail នេះឥឡូវខ្ញុំចូល ខ្ញុំចូល EC2 នឹងអស់គ្នាមើលអញ្ចឹងនៅក្នុង EC2 នេះវាមាន feature ជាច្រើននៃការបង្កើតដូចជា page ហ្នឹងហើយ instance យើងអាច control ជាមួយ network security ជាច្រើនហ្នឹងហើយអញ្ចឹងយើងត្រឡប់មកវិញបើសិនយើងទៅមើល lightsail វាអត់មានអីច្រើនទេអញ្ចឹង lightsail ឧទាហរណ៍ខ្ញុំចុចបង្កើតអញ្ចឹងវាមានតែប៉ុណ្្នឹងឯងទីមួយយើងរើសserver location ឬក៏ region ប្រភេទ OS ហើយវាមាន OS built in ណាដែលយើងចង់យកដូចជាយើងចង់ឧទាហរណ៍ថាយើងចង់ធ្វើhosting ខ្លួនឯងអីចឹងវាមាន package អញ្ចឹងណាហ្នឹងហើយមកវិញទៀតគឺតាក់ទងជាមួយនឹង key pair តាក់ទងជាមួយនឹងហើយនឹងតាក់ទងជាមួយនេះវិញគឺវាថាវាគេ custom ឲ្យយើងស្រាប់អញ្ចឹងណាតាក់ទងមួយ server side ដូចជា memory CPU អញ្ចឹងទៅហ្នឹងហើយមួយវិញទៀត lightsail គឺ free បណ្ដា server មួយគឺគេ free 3ខែដូចថាឥឡូវយើងចង់ប្រើនេះអញ្ចឹង server មួយហ្នឹងយើងអាចប្រើ free ចំនួន3ខែរយៈពេល3ខែអញ្ចឹងណាបាទឥឡូវខ្ញុំនឹងធ្វើការបង្កើត instance មួយហ្នឹងហើយដែលខ្ញុំធ្វើការបង្កើតនៅក្នុង lightsail អញ្ចឹងវីដេអូនេះខ្ញុំធ្វើអំពីការបង្កើត server នៅក្នុង lightsail បាទអញ្ចឹងទី1យើងត្រូវតែរើសinstance location អញ្ចឹង instance location វាមានច្រើនដូចថាយើងចង់បាន server របស់យើងនៅក្នុង United States ឬក៏ Singapore ឬក៏ប្រទេសមួយចំនួនគឺផ្សេងទៀតគឺយើងអាចរើសបានឥឡូវខ្ញុំចង់បង្កើតនៅ Singapore ស្អីខ្មែរអញ្ចឹងណាអញ្ចឹង server នៅ Singapore អញ្ចឹងវាលឿនជាងហើយអញ្ចឹងបាទចុច Singapore អញ្ចឹងខ្ញុំរើសយកប្រភេទអានេះមានពីរប្រភេទអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងតាមប៉ុន្តែកន្លែងនេះគឺល្អសម្រាប់អ្នកដែលទីចង់ធ្វើ VPS ខ្លួនឯងអីគឺកន្លែងហ្នឹងគឺហ្នឹងហើយ VPS ហ្នឹងឯងយើងអាចធ្វើ Windows អញ្ចឹងទៅយើង remote ទៅយើងធ្វើការអីនៅលើ server នៅក្នុងប្រទេសក្រៅអីអញ្ចឹងទៅតែដោយសារនេះខ្ញុំ demo អ្នកនរគ្នាគឺខ្ញុំយកប្រភេទពួក line load ហើយ
ខ្ញុំអត់យក AWS ទេខ្ញុំខ្ជិលហ្នឹងហើយខ្ញុំសុំយកតែ OS only បាទអញ្ចឹងខ្ញុំស្រឡាញ់ប្រភេទ Ubuntu បាទ Ubuntu វាមាន22បាទតកតងជាមួយនឹងអាណៃនេះ add line script មានថាយើងចង់ compile អីនៅពេលដែល server យើងបង្កើតទៅវាអាចinstall ឲ្យយើងបានតែខ្ញុំអត់ឲ្យកុំឲ្យវា slow អញ្ចឹងតកតងមួយទៀតគឺតកតងជាមួយ SSH key pair អញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវតែមានមិនករណីបើយើងអត់យើងផ្លិចយើងបាត់ key ហ្នឹងគឺថាយើងអត់អាច access ចូល server របស់យើងបានទេដោយសារយើង access ចូល server របស់យើងតាមរយៈ SH port បាទអញ្ចឹងខ្ញុំចូល change ដោយសារឥឡូវខ្ញុំបង្កើតមួយទៀតអូខេខ្ញុំដាក់ថាserver testing អូខេខ្ញុំ generate បាទបន្តមកយើងធ្វើការ download key នឹងទុកបាទអូខេតោះមកយើង select យករបស់យើងនឹងមកបន្តមកទៀតគឺយើងធ្វើការកន្លែងនេះតាក់ទងមួយ snapshot យើង enable snapshot ក៏បានអត់ក៏បានតែ snapshot ហ្នឹងគឺវាឆាយទៀតតែយើងមិនបាច់ទេ snapshot ហ្នឹងគឺថាវា snapshot វា backup ឲ្យយើងអញ្ចឹងមកដល់ទៀត choose instant plan អញ្ចឹងកន្លែងហ្នឹងគឺកន្លែងយើងរើស server របស់យើងថាយើងចង់បានប៉ុណ្ណាទៀតថា CPU មកខំ RAM 1 G និយាយទៅនៅក្នុង cloud ត្រឹមតែនេះ CPU មកខំ memory 512នេះក៏មានអារម្មណ៍ថាវា smooth វាដើរល្អដែរអញ្ចឹងណាតែគេ optimize ឲ្យយើងស្រាប់តែបើសិនបច្ចេកយើងធ្វើការធ្ងន់ហ្មងនឹងចាហ្នឹងបានគេធ្វើការធំយ៉ាងខ្លះគេលោតដល់មក128អីហ្នឹងហើយឥឡូវទៀតខ្ញុំយកនេះយកតម្លៃនេះមួយខែគេគិតមួយខែគឺ$5អញ្ចឹងហើយអញ្ចឹង RAM 1 G CPU មួយខហើយនឹង hard disk 40G transfer bandwidth ហ្នឹងគឺ2 តេជំថាលើស2តេហ្នឹងគេគិតលុយនេះគេឈ្មោះ instant ឈ្មោះ server របស់យើង tag ខ្ញុំអត់ទេអញ្ចឹងខ្ញុំចុច create បាទវាពងដើរអញ្ចឹងនៅពេលដើរហើយយើងនឹងបាន server មួយអញ្ចឹងនៅក្នុង lightsail នេះគឺវាការប្រើគឺលក្ខណៈរបស់វាគឺសាមញ្ញនៅក្នុងនោះវាមានដូចជា container ប្រភេទ container មាន database ហ្នឹងហើយ network storage domain DNS snapshot ហ្នឹងហើយបាទវាពង appending បាទនេះវា generate public IP ឲ្យយើងមួយបាទសូម refresh មួយអូខេឥឡូវខ្ញុំបានហើយអញ្ចឹងខ្ញុំអាចធ្វើការចូល instant របស់ខ្ញុំអញ្ចឹងខ្ញុំសូមណែនាំតាក់ទងជាមួយនឹង matrix គឺតាក់ទងជាមួយនឹង log អីហ្នឹងតាក់ទងមួយនឹង CPU RAM អីហ្នឹង bandwidth អីហ្នឹងគឺវា show នឹង snapshot តាក់ទងមួយ snapshot ហ្នឹងគឺតាក់ទងនឹង backup ដោយសារយើងអត់បើកទេអញ្ចឹងតាក់ទងមួយ store របស់យើងមិញដោយសារនៅក្នុងinstant type របស់យើង plan មិញគឺយើងយក D40 អញ្ចឹងកម្មវិធីដែលយើងចង់ថែម disk របស់យើងគឺយើង add disk ថែមមកហើយយើងប្រើ command មកជំនួយមកតិចទៀតគឺតមកយើងបាន hard disk មួយទៀតចូលនៅក្នុង server របស់យើងបាទទី5គឺ networking បាទតាក់ទងមួយ networking នេះ គឺយើងអត់អាច control អីបានច្រើនទេយើងអាច control បានតែតាក់ទងជាមួយនឹង security មានថា server យើងនៅពេលយើង install ហើយ
យើងអត់ចង់បើក port អីញ៉ៃញ៉ៃទេខ្លាចគេ attack មកប៉ះពាល់ server របស់យើងបាទអញ្ចឹងយើងby default របស់វាគឺវាបើកឲ្យយើងគឺ port 22និង port 80 port 22នេះគឺជា port ASH អ្នកនរគ្នា21 22គឺ ASH port 80គឺ HTTP ហ្នឹងឯងបាទបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បើក port មួយទៀតបាទឥឡូវបើឧទាហរណ៍ថាឧទាហរណ៍ខ្ញុំចង់ connect ទៅ server នេះខ្ញុំចង់តេស្តថាserver ហ្នឹងខ្ញុំអាច access ចូល port 80បានអត់អញ្ចឹងអ្នកនឹងខ copy IP ហ្នឹងមកហើយយើង telnet វា telnet port 80អញ្ចឹងcopy console telnet IP ខ្ញុំតេស្ត port 22មកបាទអញ្ចឹង port 22យើង connect បានណាអញ្ចឹងមានថាក្រៅពី port 22និង port 80នេះគឺយើងអត់អាចធ្វើការ access ចូល server របស់យើងទេទាំង browser ទាំងអីគឺអត់ទេបាទអញ្ចឹងមកវិញគឺយើងអាចឥឡូវខ្ញុំធ្វើការ remote ចូលនៅក្នុង server របស់យើងហ្នឹងអញ្ចឹងខ្ញុំនេះ connect using ASH បាទអញ្ចឹងវានឹងធ្វើការ connect ចូលហើយបាទអញ្ចឹងយើងនឹងបាន server មួយហ្នឹងហើយយើងបាន server មួយហ្នឹងហើយអញ្ចឹងនិយាយចុងក្រោយបើសិនអ្នកទាំងអស់គ្នាមានចង្អុលអីតាក់ទងជាមួយការបង្កើត instance នៅក្នុង Amazon lightsail អ្នកទាំងអស់គ្នាគ្រាន់តែ comment នៅខាងក្រោមខ្ញុំនឹងធ្វើការឆ្លើយតបអ្នកទាំងអស់គ្នាបាទអញ្ចឹងអត់មានអីទេអញ្ចឹងយើងប៉ុណ្្នឹងសិនអញ្ចឹងវីដេអូក្រោយខ្ញុំនឹងធ្វើការតាក់ទងជាមួយនឹងការបង្កើត instance នៅក្នុង EC2 បាទអរគុណ